ដែលយើងមកដល់ទស្សនាការប្រកួតជាបន្តរវាងកីឡាកររុស្ស៊ីជាមួយកម្ពុជាបាទអាក់ធីជាមួយរុស្ស៊ីបាទដល់ចូលបាត់មួយដៃបាទជួយឆ្នាំយកទៅឡង់អោតចង្គង់បាទចេញព្រៀងសុគ្រុបចូលតែម្ដងទាំងពីរចង្គង់ចេញចែកពីរុស្ស៊ីទុកជាប់មកឲ្យចេញបាទកីឡាកររុស្ស៊ីវិជ្ជាល្អបាទកឡាករបរិញ្ញាជាស្រីបាទនិយាយជាប់មាត់រហូតលោកគ្រូរឹបសោតបាទគាត់ក្រោមពីប្រាំងបាទគាត់ស្ងវិញពីកឡាករអាភិអាភិដល់ចូលលោកចូលវិញឆ្នាំ2ឆ្នាំល្អមែនមែនណែពូទឹកកកវិញពីជាជង្គង់បាទចេញជង្គង់ចេញកែងកែងបាទជង្គង់ពីជាជង្គង់សមអាពីបាទកែងកែចេះកែងដែរណាមិនធម្មតាចូលឆ្វេងមួយតតសដៃថែមដៃគាត់ប្រយោជន៍ថែមដៃអាយ៉ាឆ្វេងឆ្នាំល្អគាត់ព្រៀងលៀបដេញឲ្យកន្លែងនេះបាទសម្រុកយកមិនទុកទេចង្គង់ចង្គង់កាយកាយបាទព្យាយាមសងវិញណាចង្គង់ពីជាចង្គង់ចង្គង់សងចង្គង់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 បាទមួយដៃពីរដៃថ្លៃនេះមកជើងទៀតបាទតាមរយៈទួលបានហើយមិនបានអត់អីល្អបាទជួយតាមពីហាត់ពីនៅកន្លែងតើចូលមួយដៃទៀតបាទសងបាទកន្លែងជង្គង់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 បាទមួយជើងផែនណែអោបបាទពីជាជាជង្គង់វិញអាចូលគោលមួយជាបាទមួយដៃបាទមួយចុកគង់ពេញតែម្ដងកន្លែងនេះថែមកែងអោកែងសងវិញជាចុកគង់ចុកគង់វិជាកែងមួយទៀតចុកគង់ End of round 1ចូលទៅមកយកតែម្ដងហាត់ពីបាទចូលអាស្រាប់ដល់មកចង្គង់ហោះចង្គង់សវិញជាដល់ចំកន្លែងពិសេសល្អណាស់មួយដៃមួយដៃរកជាសពេញពីហាត់ពីចង្គង់ចង្គង់សវិញជាបាទអូហូបាទអូជួយមួយមិនអត់ត្រូវបាក់កែចង្គង់បាទជានេះគាត់ជីយើងចេញបាទទោះបីស្រាលយ៉ាងណាក៏ចេញតែចេញឲ្យលញោកផងដែរបាទតាក់ទៅមួយល្អហាត់ពីបាយោបាទហើយឲ្យយកតម្រុកឲ្យល្អហ្នឹងបាទបាទទៅធ្វើឲ្យស្វែងស្ដាំតែសងពុញទីហាត់ពីល្អណាគឺយាមចេញបាទប្រដាប់ដៃបាទគោរពទីមុខនឹងពុះទឹកបាទតុលបាទឆ្វេងស្ដាំរបស់ហាត់ពីអោបជង្គង់តុលជាចិត្តជង្គង់
មួយដៃបាទអត់ត្រូវចិញ្ចែងល្អមែនតែនពីជាចាប់បានបាទលោកគុំរៀងបាទអំបីបាទយើងជួយបាទក្រោមជាមួយដៃឆ្វេងស្រាលស្រាលចាប់បានកំពុងកំពុងបាទយកដៃមួយមួយនឹងបាទគេថាបើស្រាលស្រាលនឹងក៏អាចជួយអីយ៉ាបាទដៃរងជាមួយតែមួយដៃសងចំណែកឯតាពីរមួយដៃអត់ជំពុំជំពុំសងវិញតែបាទមួយមួយផងគាត់ប៉ុន្តែនៅតែមានរហូតជំពុំសងពីអាទីកែកបាទកន្លែងចេញអោបចេញជំពុំពីអាទីជំពុំវិជាជំពុំអើអោបកន្លែងនេះយ៉ាងម៉េចបាទបាទមួយដៃពីអាទីល្អមួយដៃសងវិញជំពុំវិជាបាទខៅឆេងមួយមិនត្រូវអោបបាយមួយដៃស្ងាំមួយដៃជួយក៏សងវិញវិជាចាប់ជើងបានធ្វើមុខជាយើងរត់តែមិនដួលអាចលោវិញណែមួយដៃពោះទឹកមកត្រូវសងវិញវិជាទីបាទគាត់ក្រោមជាទៅមួយទៀតជាស្វេងស្រាលមួយដៃមួយស្វេងរបស់អាទីបាទសងបាទអូបច្ច័យដៃនេះកន្លែងនេះបាទយើងធ្វើការបាទជាគាត់ជាយឹមចេញញាប់មួយចង្វងល្អកែមួយតែមិនទាន់នឹងទេអត់ទាន់ចាប់ទឹកឥឡូវទឹកទី3ចាប់ចុងក្រោយរឿងកលាខោបារាំងអីចាស់ស្វេងស្រាលរបស់ជាបាទអាទីកន្លែងនេះមិនអីចាប់ជើងបានជាយឹមអោបជង្គង់បាទជាគាត់ជាយឹមចេញជង្គង់ច្រើនបាទបតោមួយដៃស្នំបាទចាប់ជើងបានទាត់ក្រោមកជើងពីជាបាទមួយដៃវិញអូបាទយ៉ាងមិនហើយអើបាទពីពេញយប់វិញគេសួរថាមិនហើយជីវិតបាទកែងបាទកែងកែងជាកែងជំគង់បាទយ៉ាងមិនជំគង់បាទកាពីក្រោយនឹងក៏សាច់ដែរណាបាទលើយ៉ាងម៉េចមួយដៃល្អណាស់អូយអាពីរល្អមែនទេមួយដៃនេះបាទនេះត្រកដល់វិជាបាទព្រៃស្នាមមកត្រូវទៅសងវិញពីអាពីរកន្លែងនេះអោបដល់ជាយាមទុកចង្គង់អាមដៃស្ទាំងវិញបាទបាយអូយដៃនេះប៉ះបាសុំជួយអូដាក់មួយដៃនេះល្អម្ល៉េះបាទយ៉ាងមិនទៅហើយវ៉ាវ everybody an amazing knockdown but let us please show some love and respect for our fallen warrior here.